ស وم ជួមរំលែកទុកផងនៅមុននេះបន្តិចម្តាយលឺព្រិយាបានទទួលមរណភាពហើយមហាជនទូទៅជាពិសេសអ្នកប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ជាច្រើនពិតជាបានស្គាល់ចែកជាមិនខានអ្នកនុលេដល់លើបីឈ្មោះម្នាក់លឺព្រិយានោះໄດ້កំពុងតែទទួលបានចុកជាខ្លាំងសឹងតែមិនគូឲ្យជឿ ហៅពេលថ្មីថ្មីនេះទៀតលោករិយាបានបើកបង្ហាញផ្ទះវិឡាដ៏ធំស្គឹមស្កៃមួយដែលនឹងទីញក្នុងពេលឆាប់ឆាប់នេះហើយសម្រាប់កូនស្រីជាទីស្រឡាញ់របស់ខ្លួនក្រៅពីមុខចំនួនដ៏ជោគជ័យលោករិយាក៏ជាមនុស្សម្នាក់ដែលជួយចិត្តធ្វើបុណ្យដាក់ទានផងដែរតាមរយៈការបង្ហាញឲ្យឃើញក្នុងបណ្ដាញសង្គម Facebook ការពីរកន្លងទៅប្រកបដោយចិត្តជ្រះថានិងសុបាយរីរាយបំផុត ចំណែកកាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2020កន្លងទៅលោករិយាស្រោចទឹកភ្នែកនៅមុខមダイព្រមទាំងសំពះសំរឹមួយពេលម្ដាយកំពុងឈឺលោករិយាបានបញ្ជាក់ក្នុង Facebook របស់ខ្លួនថាថ្ងៃនេះនាងខ្ញុំលោករិយាបានក្រាបសំពះសំកាមតោចចំពោះម្ដាយនាងខ្ញុំដែលគាត់ខិតខំចិញ្ចឹមបីបាច់ថែរក្សាតํารងតែកូនបានប៉ុណ្ណេះ កូនមិនដៃចង់បានអ வை ពីម្ដាយទេអ வை ដៃកូនចង់បានគឺក្រនតៃចង់លឺពាកលើកលែងតោរកកំហុសឆ្គងដៃកូនបានធ្វើទាំងអំបានមិនសុំឲ្យអ្នកម្ដាយលើកលែងតោឲ្យរੂកកូនផងតែឥឡូវនេះកូនបានលឺហើយកូនសប្បាយចិត្តណាស់ជូតពឲ្យអ្នកម្ដាយឆាត់ជាចានេះគឺជាសង្កាមតោរបស់អ្នកនាងលើករិយាការពីម្ដាយនៅរស រីឯនៅមុននេះបន្តិចនេះថ្ងៃទី30ខែសីហាឆ្នាំ2020មហាជនជាច្រើនសឹងតែគ្មាននរណាម្នាក់នឹកស្មានដល់ក្រៅលើបលីយ៉ាបង្ហោះរូបភាពមួយសន្លឹកទាំងសកសាយហើយសរសេរថាម៉ែខ្ញុំលាចាកលោកហើយចាគឺលាកូនចៅហើយក្រោយពីឃើញបែបនេះអ្នកដែលប្រាស្រ័យក្នុងបណ្ដាញសង្គម Facebook ជាច្រើនបានចូលរួម comment ចូលរួមរំលឹកទុកនិងបង្ហាញពីអារម្មណ៍សកសាយ យ៉ាងខ្លាំងសឹងតែមិនគូឲ្យជឿចា៎ព្រឹត្តនឹងហៅថានេះគឺជារឿងមួយដែលចាចូលរួមរំលែកទុកដែរអ្នកម្ដាយរបស់អ្នកនាងលឺបរីយ៉ាបានទទួលមរណភាពកាលពីម្សិលមិញនេះតក្កតងទៅនឹងពងវិនិនេះក៏បានមិនចាប់អរគុណព្រឹត្តដែលតាំងតៃនយុមកត្រួតនៅលើអត្តពីតលីនយូរបស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានពរមានថ្មីថ្មីក្តៅក្តៅភ្លេចផ្លាច់ហើយទួនហេតុការ សូមជួយចុច like share និង subscribe លើ channel របស់នីខ្ញុំផងដើម្បីបន្តទទួលបានបំពេញថ្មីៗបន្ថែមទៀតមានពាក្យពេចសម្ដីទាំងណាមិនសមរម្យក៏សំខាន់តែឲ្យពីទោសទទួលជំនុំផងដែរចា៎សូមអរគុណសូមជម្រាបលា